អរិទ្ធិខ្ញុំសូមជម្រាបសាថ្មីម្ដងទៀតបញ្ហាប្រជាប្រដ្ឋខ្មែរមានតែប្រជាប្រដ្ឋខ្មែរអាចបានយល់ទេហើយនៅខុំរបស់យើងនេះពិបាកយ៉ាងណាក៏ដោយយើងក៏បាច់ពឹងទៅអ្នកនយោបាយរបស់ស្រ័យអត់ស្រ័យបានទេមានតែប្រជាប្រដ្ឋនៅខុំយើងនេះអាចបានយល់ទេខ្ញុំសន្យាបើយើងចូលរួមពង្រឹងគណៈបកសុខគុំសុខគុំជាតិដៃគឺពេលវេលាដល់ហើយបើយើងហ៊ានឈោះឈ្មោះចូលទៅក្នុងក្រុមសាគុំសង្កាត់ចូលរួមរបស់ឆ្នាំឆ្នាំ2017ឈោះឈ្មោះទៅខ្លាំងយល់ទេអត់តែយើងស្នេហាទៀតឈោះទៅហើយយើងឈ្នះខ្ញុំគឺខ្ញុំសន្យាថាខ្ញុំនឹងឈប់ជាពីគាត់ហើយមកដល់ទៅជួយទាំងអស់ណាណាជួយទាំងអស់ហើយយល់ទៅជួយទាំងជីវភាពជួយទាំងច្បាប់ជួយទាំងធ្វើការណែនាំមូលហេតុឯងបានមិនដាច់អាចារ្យជួយជាពលរដ្ឋពីពួកខ្ញុំកូនខ្មែរខ្ញុំតែជួយស្វែងអត់ខ្ញុំជួយទេណាអត់ខ្ញុំជួយយួនណាតើអត់ទៅទេណាបងប្អូនអាចគាំទ្រទៅមិនស្គាល់ទៅតោអត់ជួយទេតាមឲ្យបរោទៀតហើយជាបរិបទពិចារណាបញ្ហាស្មើយើងតែស្មើទេអាចដោះស្រាយបានបញ្ហានៅក្នុងភូមិនៅក្នុងឃុំនៅក្នុងចាត់មានតែប្រជាបរតនៅក្នុងនោះឃុំនោះភូមិនោះដែលអាចដោះស្រាយបានតែអាចស្រាយទៅលើផ្នែកដំណាំបាត់ទៅសាច់យ៉ាងនេះតែព័ត៌មានជាមិនស្គាល់ថាប្រជាបរតរបស់ក៏អាចជួយបានដែរព្រោះថាប្រជាបរតក៏ស្គាល់ថាអ្នកកម្រើជាបរតក៏ស្គាល់ថាជួយបានអានឹងបានទៅបានជួយណាព្រោះយើងប្រកាសខ្លួនមិនទៅខ្ញុំសូមឲ្យជាមរតកទាំងនេះទៅសាពិចារណាឡើងវិញទៅខ្ញុំយកអាក្បួនខ្លាចយកមកដាក់នៅលើប្រទេសអារ៉ង់ណាហើយបើយើងស្គាល់លោកយើងស្គាល់លោកតាយើងខ្លាចយើងបើយើងខ្លាចទៅស្គាល់លោកយើងនៅតាមហើយយើងបើយើងខ្លាចមិនយើងតាពីខ្លួនយើងយើងណាស់ចាប់ចាប់យើងនៅកបាត់យើងក៏ដែរណាយល់ហើយណាអាឡៃមកមួយបារោមកវិញទៅអស់មានតាមកប្រងបងនៅមួយនៅក្រោយយើងតាពីយើងទៅទៅពីក្រោយពីក្រោយទៅទៅទៅតាមនៅក្នុងនៅក្នុងគឺមិនឲ្យណាមកចាប់ព័ត៌មានពីប្រការនេះយល់ណាអាឡៃអាតាទៅយកមកតាមានបានអាឡៃយកមកមានមានមកខាងមានមកខាងរបស់ខ្ញុំមកទៅក្នុងនោះតែខ្ញុំដាក់ក្នុងជុំឡានណាជុំអាចបានទៅហើយថាខ្ញុំកាពីមានសុភ័ណ្ឌនិងសុខភាពរបស់ខ្ញុំតែចាំណាអត់ថាអាយុខ្លាំងហើយខ្ញុំខោយយកខោយខ្ញុំដាក់លោកគូរកថាសុភ័ណ្ឌសុភ័ណ្ឌប្រជាតៃខ្ញុំដាក់នោះរមទៅនៅអាយុទូលចាស់
រដ្ឋបញ្ហាបច្ចុប្បន្នដែលអង្គការមកគម្រោងទៅចិត្តទៅទៀតឬបញ្ហាមួយទុំចាប់ប្រមាណក្នុងក្រុមនៅនៅក្នុងក្រដាស់នេះយល់ហើយចូលទូទាំងនេះមកលក្ខណៈយល់បញ្ហាអីក្រៅបលិញទៅញអភិបាលខេត្តអភិបាលក្រុងអីក្រៅយល់ហើយហើយយើងអាចយកអានោះទៅជាពីថាខ្ញុំកូនចៅរបស់លោកមុំទៅដល់ដូចលោកឯងចង់ចាប់ខ្ញុំដាក់ទៅចាប់លោករបស់ដាក់ទៅខ្ញុំសិនទៅយល់ទេយល់ហើយណាអានេះអត់ជាយ៉ាងខ្លួនអាខ្មាទៅសិក្សាថាទៅតាមប្រាជ្ញរត់ប្រាយចៅទៅអត់ទេដល់លោកខ្ញុំអាយុហើយចៅជួយមួយទៀតនេះក៏ទៅហើយយើងពួកខ្ញុំមកទៅលោកទៅយើងនៅទីតាំងមួយទៀតក្នុងដៃមួយផានរឹងគឺអានិបាធឿនមានទូតាប់ប្រមាណយើងទៅដែរហើយយើងនេះជំនួយការនេះគឺជំនួយការបាទយើងទូតាប់ដាក់អស់ហើយសบายចិត្តទេចុះចិត្តទេអាឡៃទៅចៅមួយទៀតចៅយើងមកតាមកាសែតទៅតែព្រៀងនេះទៅតែលោមិនយល់មានតាំងពីទូចាប់មានតាំងពី Facebook មានកឡាមួយនោះហើយអានោះទុកដាក់នៅបាយទៅលោកយើងអាឡូវទៅចូលរៀនខ្ញុំមកតាមទៅទៅវិញទៅវិញនិយាយអំពីប្រវត្តិលោកបងក្នុងនោះប្រាប់ខ្ញុំតែតែឲ្យយើងស្គាល់លោកបងយ៉ាងណាទៅតែតែមានប្រវត្តិលោកបងក្នុងនោះឲ្យបានច្បាស់តែប្រវត្តិលោកបងស្មោកប្រវត្តិរបស់លោកបងក្នុងនោះមានតែលោកបងលោកទីទេមានតែផងផងទីទេយល់ហើយតែឲ្យយើងដឹងថាលោកបងរបស់ចេញពីប្រភពណាទៅចៅណាតាំងពីចុះខ្មែរនោះតាំងពីឆ្នាំណាទៅទៅខាង30ឆ្នាំនោះបានរៀននៅខ្លះបានធ្វើការអីខ្លះជាតែយកមករបស់ចូលមកវិញបានជួយជីវិតអីខ្លះយល់ហើយនៅលើទាំងអស់ហើយយើងនឹងថាទៀតនៅណាយើងនឹងថាក៏ប្រយ័ត្នហើយចាក់ចូលទៅនឹងយើងទឹកចំនួនក្នុងឆ្នាំ1999 2000ពី2012 2018 2018 2009 2012 2013ខ្ញុំបានធ្វើសកម្មភាពយកចំណីអាហារទៅជួយសង្គ្រោះទៅជួយបរិបមកខែសុខុមដែលមានដាក់នៅក្នុងនេះគឺអត់ខែណាហើយមិនចាំទៅជួយជីវិតទេធ្វើរហូតដល់ទៅព្រលឹងទៀតតែមានបញ្ហានៅក្នុងដែរនោះប្រាប់វាប្រកាសតាមមកសាកបីគឺទូនគឺទូនគឺទៀតគឺលេងឆៃទៀតមានលោកថាតឡាគឺលោកជឿលោកថាតឡាអត់និយាយថាខ្ញុំមិនចង់ថាអត់និយាយថាឲ្យខ្ញុំស្អាតអាណាតែនិយាយថា